estrategic joint mitrai នៅក្នុងជំនួបនាប្រចាំថ្ងៃទី29ខែកក្កដាឆ្នាំ2022នៅឯវាមានសន្តិភាពសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងមន្ត្រីចាន់ខ្ពស់ប៉ាកុំនៃវៀតណាមបានឯកភាពគ្នាចម្រាញ់ការបោះបង្គោលព្រំដែននៅស ਾਲ 16%ទៀត សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកដូវ៉ាន់ឈៀនលេខាធិការមិឈំបកកម្មវិធីវៀតណាមនិងជាប្រធានគណៈកម្មាធិការមិឈំរណសេបមិត្តភូមិវៀតណាមបានឯកភាពគ្នានឹងចម្រាញ់ការបោះបង្គោលព្រំដែននៅនៃសាល16ភាគរយទៀត ការឯកភាពគ្នានេះបានធ្វើឡើងក្នុងឱកាសដែលសម្តេចជោហ៊ុនសែនអនុញ្ញាតឲ្យគណៈប្រតិភូមិច្ឆមរណសេមិត្តភូមិនជាតិណាមដឹកនាំដោយលោកដូវាន់ជៀនចូលជួបសំដែងការគួរសមនិងពិភាក្សាទៅលើតំណែងតំណងទ្វេភាគីក្នុងឱកាសខួបទី55ឆ្នាំនៃតំណែងតំណងការកសាងតំណែងតំណងការទូតរវាងប្រទេសទាំងពីរនៅថ្ងៃទី29ខែកក្កដាឆ្នាំ2022នៅវិមានសន្តិភាព យោងតាមលិខិតបញ្ជាក់ឈ្មោះដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបានបញ្ជាក់យ៉ាងដូចនេះថា សម្ដេចឯកឧត្តមសែននាយរដ្ឋមន្ត្រីនៃកម្ពុជាក៏បានសម្ដែងដល់ការពេញចិត្តចំពោះស្ថិរភាពនិងទំនាក់ទំនងប្រទេសទាំងពីរពិសេសនៅក្នុងការដែលសម្រេចបាននៅការបោះបង្គោលព្រំដែនចំនួន84%ហើយនៅក្នុងចំណុចនេះបានឯកភាពគ្នានឹងជំរុញដើម្បីបន្តការបោះបង្គោលព្រំដែនដែលនៅសល់16%ទៀតឲ្យបានឆាប់រហ័សដើម្បីប្រែក្លាយប្រទេសទាំងពីរឲ្យមានសុខសន្តិភាពមានព្រំដែនស្ថិរភាពបង្កលក្ខណៈងាយស្រួលដល់ប្រជាជនប្រទេស ប្រទេសតម្ពីទៅមករកគ្នាបំពេញឲ្យគ្នាពិសេសក្នុងដំណាក់កាលនៃជំងឺកូវីដ -19 នេះប្រទេសទាំងពីរបានប្រែក្លាយការលំបាត់លំបិនទាំងអស់នេះឲ្យទៅជាសក្តានុពលប្រាឲ្យអស់លទ្ធភាពដែលមានដើម្បីពង្រឹងនៅទំភូមិពាណិជ្ជកម្មឲ្យបានល្អប្រសើរថែមទៀតពពណ៍នៃការងារខန်းសេម៉ានិងការបោះបង្គោលព្រំដែនជាមួយវៀតណាមកម្ពុជាសម្រេចបានវឌ្ឍនភាពការងារទៅដល់84%ហើយកំពុងតែខិតខំប្រជាចារដើម្បីជំរុញការងារនេះបញ្ចប់ឲ្យបានឆាប់ ក្នុងជំនូបនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីបានអបអរសាទរនិងស្វាគមន៍ដំណើរទស្សនកិច្ចរបស់ប្រទេសភូដែលចាត់ទុកថាជាឱកាសដ៏ថ្លៃថ្លាមួយនៅក្នុងការរួមចំណាយក្នុងការប្រារព្ធខួបទី55ឆ្នាំនៃថ្ងៃបង្កើតដំណែងតំណងការទូតរវាងប្រទេសទាំងពីរហើយការផ្លាស់ប្តូរដំណើរទស្សនកិច្ចទៅវិញទៅមករវាងគ្រប់ជ្រុងជ្រោយក្នុងផ្នែករវាងប្រទេសទាំងពីរបានបង្ហាញពីដំណែងតំណងល្អប្រសើរនិងកិច្ចសហប្រតិបត្តិការស្្អិតរមួតរវាងប្រទេសទាំងពីរនិងជាបងប្អូនជាអ្នក ខេងឯស្ដេចនៃជោនរដ្ឋមន្ត្រីសង្គមថាទស្សនៈកិច្ចនេះនឹងជួយពង្រឹងខាំទៀតនៅដំណាក់តំណងល្អប្រសាររវាងប្រទេសទាំងពីរបាក់ទាំងពីរនឹងរណសេតទាំងពីរ ជាការឆ្លៃតបលោកដូវ៉ាន់ជៀនបានសម្ដែងនៅសិក្ខាសាលារីរាយដែលបានមកបំពេញទស្សនកិច្ចក្នុងឱកាសនេះដែលជាឱកាសល្អនៅក្នុងការរឹតបន្តឹងទំនាក់ទំនងរវាងប្រទេសទាំងពីររណសេននឹងប៉ាក់ហើយដែរក្នុងឱកាសនោះលោកក៏បានពំណញមដល់ការសួរសុខទុក្ខពីថ្នាក់ដឹកនាំវៀតណាមពីប្រធានប៉ាក់ពីប្រធាននាយរដ្ឋមន្ត្រីវៀតណាមជូនសម្ដេចឯកឧត្តមនាយរដ្ឋមន្ត្រី ជាមួយគ្នានេះលោកកប័ណ្ឌជួនពលសម្ដេចឯកឧត្តមរដ្ឋមន្ត្រីសមសម្ដេចមានសុខភាពល្អបរិបូរដើម្បីដឹកនាំប្រទេសកម្ពុជាទៅតួបានជោគជ័យដល់ឧដុងឧត្តមថែមទៀតជាមួយគ្នានេះដែរលោកកប័ណ្ឌអបអសាតចំពោះជោគជ័យដល់ត្រចះត្រចាំងរបស់ការបោះឆ្នោតក្រមប្រកាសា គំសង្កាត់ឆ្នាំ2022កន្លងមកនេះដែលបានទទួលជោគជ័យយ៉ាងត្រចះត្រចង់ដែលបង្ហាញពីចំណឺទុកចិត្តដ៏ខ្ពស់របស់ប្រជាជនកម្ពុជានឹងជូនពរឲ្យគណៈប្រជាជនកម្ពុជាទទួលបាននូវជោគជ័យត្រចះត្រចង់ថែមទៀតនៅក្នុងការបោះឆ្នោតទូទៅនៅក្នុងឆ្នាំ2023ខាងមុខនេះលោកបានវាយតម្លៃខ្ពស់ចំពោះវិធានការដែលសម្ដេចនាយករដ្ឋមន្ត្រីនិងជារិទ្ធរដ្ឋភិបាលកម្ពុជាក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ដែលជោគជ័យ ដែលមានអត្រាចាក់វាសាំងនាំមុខនៅក្នុងតំបន់និងពិភពលោកហើយទទួលបាននូវលទ្ធផលប្រសើរបានបើកប្រទេសឡើងវិញនិងបានស្ដារសេដ្ឋកិច្ចឡើងវិញចំពោះការឆ្លើយតបសម្ដេចនាយករដ្ឋមន្ត្រីបានថ្លែងអំនគុណចំពោះការពំនាំការសួរសុខទុក្ខពីនាយករដ្ឋមន្ត្រីវៀតណាមនិងឋាននិក្នងប្រទេសវៀតណាមដូចនេះទៀតចំពោះគណៈប្រជាជនកម្ពុជាក៏ដោយជាប្រជាជនកម្ពុជាអរគុណចំពោះការអរគុណនិងអបអរសាទរក្នុងឱកាសការបិទឆ្នាំគុំសង្កាត់កឡុងមកក៏ដោយជាការជួនប៉ សម្រាប់ជួគជ័យនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្រ្តនាឆ្នាំ2023កាលមកនេះសម្តេចតេជោនាយករដ្ឋមន្ត្រីបានសម្តែងនូវដំណេកភាពនៃការរីចំរើននៃដំណាក់តំណងល្អប្រសើរនៃប្រទេសទាំងពីររវាងគណៈបកទាំងពីរក៏ដូចជារណសេនៅក្នុងនោះការដឹកនាំរបស់គណៈប្រជាជនកម្ពុជាគណៈប្រជាជនកម្ពុជាបានគ្រប់គ្រងពីភាព3នៃរយៈពេលដំណាក់តំណងកាទូត55ឆ្នាំនេះដែលទាំងនេះបង្ហាញពីការខិតខំរបស់គណៈប្រជាជនកម្ពុជា កដូចជាភិក្ខុវៀតណាមក្នុងការប្រែក្លាយដំបានព្រំដែនដែលធ្លាប់មានអរិយធម៌ឲ្យក្លាយទៅជាដំបានដែលមានសន្តិភាពសវត្ថិភាពស្ថិរភាពនៃការអភិវឌ្ឍមានកិច្ចសហប្រតិបត្តិការឲ្យប្រជាជនប្រទេសទាំងពីរបានទៅមករកគ្នាប្រកបរបររកស៊ីជាមួយគ្នាដែលធ្វើឲ្យកម្ពុណាសេដ្ឋកិច្ចនិងកម្ពុណាបិណិជ្ជកម្មបានកាលាងជាលំដាប់សម្ដេចតាចនយោរម ंत्री ក៏ដូចជាភញូវបានរំលឹកពីដំណើរការឆ្លងកាត់ដូវឯងឆ្ងាយដែលបារណសេទាំងពីរបានឆ្លងកាត់ជាមួយ គ្នាបានជួយគ្នាទៅវិញទៅមកពិសេសសំដេចរមិលកពីដំណើរតស៊ូរបស់សំដេចក្នុងការជួយឧបត្ថម្ភរបស់មិត្តវៀតណាមនៅក្នុងការជួយរំដោះប្រទេសកម្ពុជាហើយទបស្កាត់កាវើត្រឡប់របស់ខ្មែរក្រហមនឹងការជួយជាបន្តបន្ទាប់ឆ្នាំក្រោយនេះជាខົບ45ឆ្នាំនៃការបង្កើតកងទ័ពកម្ពុជាសំដេចនាយករដ្ឋមន្ត្រីនិងក្រសួងពលពន្ធបានរៀបចំឲ្យមានការធ្វើមិត្តភូមិនិវត្តនៃអតិធិជនកម្ពុជាចំនួន49ដែលនៅសេសសល់បានវើត្រឡប់មកកាន់មិត្តភូមិ របស់កម្ពុជាវិញ ក្នុងកិច្ចសន្ទនានេះដែរសម្តេចនាយករដ្ឋមន្ត្រីក៏បានអបអរសាទរវៀតណាមដែលបានគ្រប់គ្រងបានល្អក្នុងការរីករាយដារខ្លាំងនៃជំងឺកូវីដ -19 រហូតមកដល់ពេលនេះអត្រាឆ្លងនៅប្រទេសវៀតណាមបានថយចុះគួរឲ្យកត់សម្គាល់ហើយសម្តេចនាយកក៏បានឆ្លៀតក្នុងឱកាសនេះអបអរសាទរចំពោះប្រទេសវៀតណាមដែលបានຈັດតាំងការរៀបចំកីឡាស៊ីហ្គេមបានល្អប្រសើរដែលលើកឱកាសឲ្យកម្ពុជាទទួលបានមេដាយបានច្រើនហើយទទួលបានបាពិសោតសម្រាប់ការរៀបចំកីឡាស៊ីហ្គេមនៅឆ្នាំ២០ มาพยายามคำนวณดี សម្ដេចបានសំដែងនៅសិក្ដីសង្ឃឹមថាទស្សនកិច្ចរបស់គណៈប្រតិភូវៀតណាមនៅពេលនេះគឺចាំពេលដល់ល្អដែលអាចឲ្យបំពេញកាងារប្រស្រ័យតកតងបានយ៉ាងទូលំទូលាយជាចុងក្រោយប្រធានគណៈប្រតិភូវៀតណាមបានជូនពរសម្ដេចសូមសម្ដេចមានសុខភាពល្អនិងជូនពរសម្រាប់ភាពជោគជ័យរបស់សម្ដេចក្នុងឋានៈជាប្រធានអាស៊ាននៅឆ្នាំ2022នេះនិងសូមជូនពរឲ្យកម្ពុជាបានទទួលជោគជ័យនៅក្នុងការរៀបចំស៊ីហ្គេមនៅក្នុងឆ្នាំ2023ខាងមុខនេះប្រកាស ប្រជាជ័យជាចុងក្រោយសម្ដេចឯកឧត្តមនាយករដ្ឋមន្ត្រីបានស្នើឲ្យលោកជួយពំ្នំក្នុងការសួរសុខទុក្ខនិងជួនប៉ជួនចំពោះថ្នាក់ដឹកនាំវៀតណាមមានអាកិលេខាធិការបកលោកប្រធាននាយករដ្ឋមន្ត្រីសូមមានសុខភាពល្អជួននមីអាយុយឺនយូរដើម្បីបន្តធ្វើការសហប្រតិបត្តិការជាមួយគ្នាបានល្អប្រសើរតទៅទៀតដើម្បីផលប្រយោជន៍នៃប្រទេសទាំងពីរ ບໍລິສັດ Mekongland បង់ប្រចាំខែຈ່າຍປີ400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດໍາជីវិតລິດລຽນແລະຈົກໃຈនៅទីນີ້